អនុមោទនីនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទុរតនតយស្សៈខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងពំពោះនៅក្នុងលោកសូមនមស្ការចំពោះបុគ្គលម្ចាស់គ្រប់ព្រះអង្គដែលបានស្ដាប់ឬនៅសំឡេងពធវិលាគ្រានេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងអាត្មាភាពសូមចម្រើនពរចំពោះញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីទាំងអស់ពិសេសគឺក្រុមគ្រួសារនៃសពដែលមានឧបាសកដងទួនឧបាសិកាងួនមិត្តព្រមនឹងកូនចៅដែលត្រូវជាបងថ្លៃនឹងក្មួយនៃសពឧបាសិកាសពថាយព្រមទាំងកូនចៅត្រូវជាបងថ្លៃនឹងក្មួយនៃសពរួមនឹងពុទ្ធបរិស័ទទាំងអស់ដែលជាញាតិជាមិត្តនៅភូមិផងរបងជាប់គ្នាដែលមានវិយោគដោយឧបាសិកាដងវ៉នបានទទួលមរណភាពនៅថ្ងៃពុទ្ធ4កើតខែស្រាបឆ្នាំចសម្រិទ្ធិស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី15ខែសីហាឆ្នាំ2018វេលាម៉ោង2រសៀលក្នុងជនមេយុ77ឆ្នាំដោយជារាពាធនៅក្នុងរាត្រីនេះគឺជារាត្រីយប់ថ្ងៃមកកើត5កើតក៏ថ្ងៃប្រពោះអញ្ចឹងស្លាប់ពីម្សិលមិញហើយខ្ញុំកណាអាត្មាក៏ទទួលភារៈជាធម្មកថាសំដែងធម៌ទេសនាទៅតាមការនិមន្តរបស់ពុទ្ធបរិស័ទទៅពិព្រឹកមិញក៏ព្រឹកមិញក៏ទំនេរថ្ងៃនេះបើនិយាយពីខ្មោចស្លាប់នោះដូចពីកន្លែងកាលមុនកាលមុនត្រៀមណាស់ហ្នឹងបាទ3កន្លែងបាទមុនត្រៀម2កន្លែងហើយអាត្មាក៏មិនជាប់រវល់ឯងដូចកាលមុនដែរស្រួលឯងខ្ញុំហើយតែខ្ញុំត្រូវការស្ដាប់ធម៌អីទេជើចោះបើឲ្យតែត្រូវការហើយកុំគិតហ្នឹងលោកស៊ីលុយខ្លាំងណាមកនេះខំហើយណាខ្ញុំឲ្យតែខ្ញុំចង់ស្ដាប់មុនចោះបើប៉ុន្តែសំខាន់គឺញាតិញោមស្ដាប់ធម៌ទេ
អត់សំខាន់រឿងអីទេរឿងស្ដាប់ធម៌ហ្នឹងបងព្រោះកាលណាមានបុណ្យស្លាប់បានន័យថាញាតិញោមហ្នឹងគឺមានសេចក្តីសង្វេគបាទសង្វេគដល់ពេលសង្វេគទៅទេសនាទៅឆាប់ត្រូវបាទឆាប់ត្រូវចិត្តព្រោះសង្វេគស្រាប់ហើយមកហ្នឹងក៏ដោយការពិចារណាខ្ពស់មិនដូចបុណ្យទេញោមបុណ្យបច្ច័យ4ចម្រើនបជនកតញ្ញូអីពេលខ្លះយើងទៅប៉ុន្តែគេមានអស់កដងកំដរចឹងទៅចូលបន់ហើយហូបអីទៅមានភ្លេងកំដរទៀតចឹងគ្មានបានសង្វេគអីទេហេងសយបបោអត់សាច់នឹងល្អទៀតមានបានសង្វេគអីទេមកបន់ខុសពីបន់សពណាញោមបើតាមសួរបបោអត់ស្លឹកខ្ទឹមនឹងល្អទៀតនឹងបន់អត់សង្វេគហើយមួយទៀតទៅដោយឲ្យគេឃើញមុខបានន័យថាសងដៃគ្នារួចអញ្ចឹងញោមនឹងអត់មានបានសង្វេគអីទេបើហើយកាលណាអត់សង្វេគអត់ចង់មកកន្លែងហេតុតែនាំទៅកើតបុណ្យឯងអានឹងបុណ្យផ្សេងស្មៃនិយាយនេះនិយាយក្នុងបុណ្យសពព្រោះបុណ្យសពនេះបុណ្យអត់ព្រៀងទុកអត់ព្រៀងទុកទាំងលោកអត់ព្រៀងទុកទាំងអាចារ្យអត់ព្រៀងទុកទាំងរោងអត់ព្រៀងទុកទាំងមេនមែនទេញោមហើយសបុតដែរក៏អត់បានបោះទុកដែរបើយើងដឹងស្លាប់ដូចបុណ្យបច្ច័យ4យើងដឹងថ្ងៃធ្វើអាហ្នឹងត្រៀមទុកមកហើយធ្វើខែក្រោយឬក៏3ខែទៀតញោមត្រៀមទុកថាអញត្រូវធ្វើអីខ្លះត្រៀមអីខ្លះប៉ុន្តែបុណ្យសពនេះគឺបុណ្យមិនព្រៀងទុកអញ្ចឹងបានន័យថាបុណ្យប្រកបដោយសេចក្តីសង្វេគហេតុដែលនាំឲ្យកើតបុណ្យមាន3ហេតុណាញោម3ហេតុតែអាត្មាអត់យក2ហេតុនោះមកទេសទេយកតែ1ហេតុយកមកទេសបានហើយព្រោះ3ហេតុគេលោកវាយូរមកចប់ណាញោមចឹងទេសដល់មកហេតុទៅល្មមទៅអេវ៉ាំងប្រយហេតុ3ថ្មរាប់សិនសទ្ធាសរណហេតុបើទី2សង្ខារសរណហេតុទី3គុណោបការសរណហេតុនឹង3ហើយមួយទៀតលោកសំដែងថាបសាទោសង្វេគោទេសុចរតា3ដែរអញ្ចឹងថ្មយកតែ1ឯងស្រួលចាំថ្មយកតែសង្វេគោ1ឯងឲ្យញោមស្រួលចាំសង្វេគោប្រែមកថាតក់ស្លុតហើយសង្វេស្រួលចាំឯងញោមអើយអ្នកភូមិថ្មីស្រួលចាំទេស្រួលណែស្រួលអាចារ្យណៅមួយចាំមើលយាយណាស្រួលខ្លះទៀតស្រួលចាំហ្នឹងហើយសង្វេគោប្រែមកថាម៉េចមិញតក់ស្លុតរន្ធត់សង្វេ
ស្រួលចាំហ៎ស្រួលហ៎បើលោកទេស3 4វគ្គទៅវាពិបាកឥឡូវទេសដល់មកចំណុចមួយហ្នឹងស្រួលចាំហ៎បើស្អែកគេសួរលោកទេសពីអីតាសង្វេគគោហើយសង្វេគគោហ្នឹងមិនមែនគោតក់ slot ទេណាមនុស្សតក់ slot បើបល័យគេថាអញ្ចឹងសង្វេគគោតក់ slot រុនធុតហើយសង្វេគឃើញទេញាតិញោមបនក្រៅពីនឹងអត់សូវសន្តក់ slot មិនសូវសង្វេគមិនសូវរុនធុតទេព្រោះទៅដោយសบายចិត្តដោយញញឹមហើយអួតគ្នាទៀតញាតិញោមមើលសក់ថ្ងៃហ្នឹងមានបនអួតគ្នាណាញោមញោមអត់ដឹងទេនេះញោមភូមិថ្មីដូចមិនសូវអ៊ឺអេសហ្នឹងញាតិញោមញាតិញោមអើយនេះយើងលឺបន្តិចហ៎មិនដូចអត់សោះហ្នឹងណាលោកចាណែណាឯកាលយើងធ្លាប់ទេសនាកៅដាកៅដាដូចច្រើនណាដូចអ៊ុះអះមើលលំដល់ទៀតញាតិញោមអើយអូមិនទេលឺវិញហ៎បនខ្លះអត់បានសម្បេចទេអួតគ្នាណាញោមបនអួតគ្នាណាឥឡូវហ្នឹងវាសបោអាបនអួតគ្នាហើយអ្នកទៅបនហ្នឹងក៏អួតគ្នាទៀតអ្នកធ្វើបុណ្យក៏អួតអាអ្នកដែលទៅបុណ្យក៏អួតញាតិញោមដឹងអួតមែនអាប្រាប់ចំណុចហេតុហេតុសិនអួតមួយអួតដល់ពេលទៅនឹងមានស្អីជីកណែអួតសំខាន់ណាស់ហើយបើសិនអាម៉ៅមានឡានជីកនឹងអូដើរឲ្យចង់ហោះហើយបើថាទៅនឹងមានម៉ូតូចាស់នឹងមានចូលទេទៅដាក់នៅនោះក្បែរចុងភៅព្រោះឯងវាមិនសូវធូរដូចគេនេះវាអញ្ចឹងមានអួតអញ្ចឹងខ្ញុំប៉ះនេះនិយាយស្រុកគេមិននិយាយភូមិថ្មីទេណាស្រុកគេនោះទេតើមួយទៀតដើមបនអួតទៀតនេះមិញអ្នកមកបនអួតឥឡូវដើមបនអួតអស់ម៉ានអស់ទៅខ្ចីលុយរត់ថែមហ្មងសំខាន់ក៏មកអាប់មុខហ៎ឯងខ្ញុំធ្វើម៉េចដាក់ឯងឲ្យមកឆ្ងាញ់មកឆ្ងាញ់ហ្មងជពាក់គេគឺជពាក់ចុះប៉ណ្ណឹងកុំឲ្យគេថាឯងបនម្ដងប្របអត់ស្លឹកខ្ទឹមអញ្ចឹងដាក់ឯងមកណាមណីហ្មងឃើញទេខ្ញុំអាហ្នឹងគេហៅបនអួតមែនទេខ្ញុំដល់ទៅពេលបនអួតហ្នឹងគេមុនលោកទេអួតទៀតមុនមកចាំមកលោកអួតហ្នឹងហ្មងចាំលោកកាកដាអួតហ្មងខ្ញុំម៉ាលែងទេក្រែកើតអង្គុយក៏អីហ្មងអួតតែគេទេខ្ញុំអួតហ្នឹងចំអួតដូចគ្នាហើយពេលខ្លះលោកអួតពេលខ្លះមុនលោកមកអួតញោមហ្នឹងហ្មងអូបនអញមុនសិលលោកល្បីហ៎បនយីឯងអត់ល្បីណោហើយនេះខ្ញុំអួតទៀតអួតរឿងហ្នឹងទៀតប៉ណ្ណេះនិយាយស្រុកគេណាមិននិយាយស្រុកយើងទេដូចគ្នាមិនខំនិយាយវៀងប៉ុណ្ណឹងឯងដូចគ្នាទៀតអើអញ្ចឹងបានន័យថាបើបនអួតអញ្ចឹងណាបនវាអត់ចម្រើនញាតិញោមញាតិញោមដែលលើពុទ្ធព្រះអង្គសំដែងលោកអាសាទេថាតេតតោបញ្ញំប្រវត្តិតេតេតតោបញ្ញំប្រវត្តិតេ
បនរមែងចម្រើនដល់អ្នកធ្វើឬអ្នកឲ្យអញ្ចឹងឯងខ្ញុំចិត្តណាអ្នកឲ្យតាណាអ្នកធ្វើម្ចាស់បនអ្នកធ្វើម្ចាស់បនអ្នកឲ្យឲ្យឲ្យយ៉ាងម៉េចថាមិនមែនឲ្យចង់អួតគេទេណាខ្ញុំណោណាខ្ញុំណោណែឃើញទេមិញដោះ2ដងឯនេះហ្នឹងហើយចឹងបនរមែងចម្រើនដល់អ្នកឲ្យណាណាអ្នកឲ្យញោមនឹងឲ្យឲ្យអីឥឡូវមើលនិយាយឲ្យសិនឲ្យអីនិគុណឲ្យកទេលក្រៅអង្គុយនឹងឲ្យហ៎អ្នកដូចញោមអង្គុយស្រួលនឹងឲ្យហ៎ហើយណាណាអ្នកឲ្យម្ចាស់បនកូនចៅលោកយាយវ៉ននឹងឲ្យចាឥឡូវឃើញអាត្មាអង្គុយស្រួលទេឃើញទេទៅមកវិបែតមិនសិលមិញឃើញអង្គុយស្រួលទេហើយណ៎ណ៎ណ៎ឲ្យអង្គុយស្រួលហ្នឹងគេរៀបចំមកស្អាតឲ្យគេនេះកូនចៅយាយវ៉នទៀតណែឲ្យហើយមើលមានហូមមានអីស្រួលទេញាតិអូនស្រួលណ៎ណ៎ណ៎ឲ្យកូនចៅយាយវ៉នទៀតអញ្ចឹងប៉ុនហ្នឹងរមែងចម្រើនដល់អ្នកឲ្យឬអ្នកធ្វើហ្នឹងចាំបើយើងថាចង់អួតចង់អួតចាំមើលបនមសានេះយកអកប្រដងណាដែលដាក់មកក្ដាំងហ្នឹងឲ្យព្រមសូមហ្មងចាអួតដែរបើចាអួតដែរចាំមើលបនខ្ញុំអត់យកទេអាចារ្យអន់អន់យកអាចារ្យសើលយលយមកចាអួតដែរហើយបើចេញតាម៉ាក់ហ្នឹងបនអត់ចម្រើនដល់អ្នកធ្វើហ្នឹងទេណាញោមណោណាញោមណោអានឹងបនចម្រើនដល់អ្នកធ្វើគឺបនចម្រើនដោយខ្លួនឯងជាអ្នកប្រព្រឹត្តបនឥឡូវមិននិយាយវែងទេនិយាយសំវេកគោរបស់យើងប្រែថាម៉េចសំវេកគោមិញប្រែថាម៉េចតក់ slot រុនធុតហើយសំវេកស្មានថាបនផ្សេងផ្សេងអត់សូវរុនធុតទេព្រោះបនខ្លះគាត់ទៅគាត់មានតន្ត្រីកំដរកាក៏បានរន្ធត់ដែរតន្ត្រីកំដរបច្ច័យ4កតញ្ញូឥឡូវក៏អត់មានអីរន្ធត់ដែរតន្ត្រីកំដរដែលឡែកបនខ្មោចនេះរស់ស្អីកំដរញោមទៅដោយរន្ធត់ដោយតក់ស្លុតហើយដោយសង្វេគហើយបនហ្នឹងបើនៅក្នុងមហាកុសលទាំង8ស្មាលើកយកតែ2មកទេកុំឲ្យវែងពេកព្រោះញោមញោមសិនអ្នកចេះតែ2បានណាមែនទេញោមណោសោមនសសហកតៈញាណសម្បយុត្តៈអសង្ខារិកៈនឹង1សោមនសសហកតៈញាណសម្បយុត្តៈសសង្ខារិកៈនេះ2ប៉ិនប្រែថាម៉េចមិនទាន់ដឹងទេតាំងតាំងឲ្យញោមចេះហើយញឹមញឹមហ្នឹងសិតច្បាស់ហើយណាញោមណោះបើរត់យោធរនៅក្បែរផ្ទះទៀតមែនទេញោមសិតច្បាស់ហើយសោមនស្សសហកតៈញាណសម្បយុត្តៈសសង្ខារិកៈជ្រះថ្លាសោមនស្សចិត្តញាណសម្បយុត្តដឹងដឹងច្បាស់យល់ច្បាស់ដោយញាណសម្បយុត្តសសង្ខារិកៈគេបបួលបានទៅ
ដឹងដែរយល់ដែរបើគេមិនប្របល់អត់ទៅហ្នឹងមកប្រភេទឃើញទេញាតិញោមប្រភេទទី2បាញ់មិញសាមណសសហកតញាណសម្បយុត្តអសង្ខារិកសាមណសចិត្តចង់ធ្វើបុណ្យសប្បាយដោយញាណសម្បយុត្តដូចគ្នាតែគេអត់បបួលទេក៏ទៅដែរពីរហ្នឹងក៏សើដូចគ្នាប៉ុន្តែមួយខ្លាំងមួយខ្សោយយល់មើលណាស់ហាមុខអត់មានមុខទេណាបាទសម្លឹងមុខលោកឲ្យច្បាស់អត់លក់ទេណាអត់មាននិយាយហីដល់ងោកងោកចឹងអត់ទេហាវតោះភ្ញាក់ណាបាទអញ្ចឹងពីរហ្នឹងមានកុសលដែរប៉ុន្តែកុសលមួយខ្លាំងមួយខ្សោយកុសលមួយញាណសម្បយុត្តហើយគេបបួលបានទៅកុសលហ្នឹងល្មមខ្សោយកុសលមួយទៀតញាណសម្បយុត្តតែគេអត់បបួលក៏ទៅអ្នកអានោះខ្លាំងហ្មងខ្លាំងណាណាស់ញោមណោហេតុអីដឹកគុណហេតុអីឥឡូវចាំស្ដាប់អាមួយគេមកបបួលបានទៅបច្ច័យ4ចំណាមបជនតក្កណានុពទានតើគេយកសម្បត្តិមកអញ្ជើញបានទៅអីញោមចឹងមែនទេញោមហើយបើគេអត់យកសម្បត្តិឬគេមកអត់មានអញ្ជើញទេអណាគេហ៊ានទៅទូជ្រះថ្លាមិនក៏ដោយណាញោមណាមែនមែនអត់និយាយអត់ចាក់ស្ដែងមែនទេណាបើគេអត់យកសម្បត្តិមកទេគេមិនមកអញ្ជើញទេញោមហ៊ានទៅអត់អត់ទេខ្មាក៏មិនតែខ្ចីទៅអត់ហ៊ានទៅហើយបើញោមទៅញោមខ្មាស់គេអីអញដឹងទៅអត់ទេបើអត់មានអាណាប្រាប់ផងអះមិនបាច់ទេបើលោកទេស្ដាប់តាមមីក្រូហ្មងមកកុំលឺមីក្រូដល់ផ្ទះទេហើយណាកុសលចង់ធ្វើបុណ្យញាណសម្បយុត្តដែរប៉ុន្តែគេបបួលបានទៅបើគេអត់បបួលអត់ទៅទេព្រោះគេអត់ប្រាំគេអត់ហាវអញ្ចឹងកុសលហ្នឹងកុសលចាក់គូដូចដើកចាក់គូទៅលៀនក្បាលមកបើអត់ចាក់គូដើកហ្នឹងវាមិនខ្ចីលៀនក្បាលមកណាយងណាណែដល់កុសលដែលគេអត់បបួលណែសម្បយុត្តដែរជ្រះថ្លាដែរតែគេអត់ហៅទេទៅហ្មងឥឡូវមើលបនណាខ្លះគេមិនហៅទៅដូចបនសពអញ្ចឹងឯងគេមានបានអញ្ជើញវាយសបុតឯណាណាយងណាមានគេវាយសបុតអត់អត់ទេឮដល់យីវ៉នស្លាប់អឺយីវ៉នធ្លាប់ស្គាល់សាច់ញាតិធ្លាប់ស្គាល់មិត្តភក្តិមរៈខ្លើអើឥឡូវគេមានទុកយើងទៅជួយរំលែកទុកអាហ្នឹងគេហៅកុសលដែរប៉ុន្តែអត់មានអ្នកបបួលមកតែហ្មងជ្រះថ្លាតែហ្មងជួយសង្វេកតក់ស្លុតហើយចម្រើនដោយបញ្ញាកុសលរបស់យើងផងឃើញទេញោមអញ្ចឹងពីរហ្នឹងអាចអត់បបួលមកគ្រាន់បើដែរញោមអញ្ចឹងបានថ្មដែរចឹងបើសង្វេកតក់ស្លុតហ្នឹងបានបនច្រើនណាស់ឃើញទេញាតិញោមច្រើនណាស់បើប៉ុន្តែមកមកដោយសង្វេកសង្វេកមិនមែនសង្វេកលោកយាយដុំវ៉ននឹងទេអត់ទេអត់សង្វេកមួយគាត់ទេព្រោះលោកយាយដុំវ៉នស្លាប់ហើយចុះសង្វេកជាមួយនរណាមិនទៅសង្វេកជាមួយអាចារ្យទៀតហើយក៏មិនត្រូវមកសង្វេកជាមួយលោកទេដែរមិន
សង្វេកលោកនឹងតាំងពេនភ្នែនកើតឥឡូវពេនលែងកើតទេមិនបាច់មកសង្វេកមួយស្មាទេចុះសង្វេកជាមួយនរណាសង្វេកខ្លួនឯងនឹងហ្មងណាញោមណោអាដូចគុណសង្វេកខ្លួនឯងយ៉ាងម៉េចថាខ្លួនឯងនឹងត្រូវសង្វេកណាស់ញោមអ្នកកើតតែស្លាប់មិនយ៉ាប់ពិតទេទាំងយើងទាំងគេស្លាប់ឥតសោះសោះគ្រាន់តែមុនក្រោយយូរឆាប់ប៉ុណ្ណោះគួរគិតមើលចោះហើយធ្វើយ៉ាងណាតែប៉ុណ្្នឹងតើនៅត្រង់ហ្នឹងមានអីពិបាកអ្នកកើតតែស្លាប់អត់យ៉ាប់គិតឃើញទេអ្នកកើតតែស្លាប់មិនយ៉ាប់គិតទេទាំងយើងទាំងគេស្លាប់ឥតសោះសោះគ្រាន់តែមុនក្រោយយូរឆាប់ប៉ុណ្ណោះគួរគិតមើលចោះហើយធ្វើយ៉ាងណាតបប៉ុណ្ណឹងតាលើឯអ្នកភូមិថ្មីតបប៉ុណ្ណឹងតាមានបបាអីឥឡូវអ្នកកើតឲ្យស្លាប់មានយ៉ាប់គិតដូចកណិតណាហើយបើកណិតរូបវិជាគីមីក៏លោបបាគិតតែរឿងកើតឲ្យស្លាប់មានបបាគិតណាតែកើតមកធៀមតែងាប់ទៅវិញតាណាញោមណោះណែឥឡូវសិតធៀមហ៎ញោមញោមសិតធៀមហ៎សិតធៀមហ៎តែកើតមកឲ្យត្រៀមហ៎តែមិនដឹងថ្ងៃណាទេប៉ុន្តែត្រៀមហ៎ហើយញោមជឿយ៉ាងអត់សិតត្រៀមហើយបើត្រៀមហើយអញ្ចឹងមានអីត្រូវបបាក់គិតអ្នកកើតតែស្លាប់មិនយ៉ាប់គិតទេអត់យ៉ាប់គិតទេទាំងយើងទាំងគេស្លាប់ឥតសោះសោះគ្រាន់តែមុនក្រោយយូរឆាប់ប៉ុណ្ណោះគួរគិតមើលចុះហើយធ្វើយ៉ាងណាមុនហើយក្រោយតាញោមទៅដល់គ្នាតាណាញោមណោះណាញោមណោះមានបបាក់អីមុនក្រោយប៉ុន្តែឥឡូវនេះដែលសម្បេចយើងនឹងហ្មងឥឡូវក៏ទៅហើយប៉ុនៅយើងហ៎គួរគិតមើលចោះឲ្យធ្វើយ៉ាងណាយើងហ្នឹងណាគេយើងហ្នឹងហ្មងសប្ងៃនេះញោមទៅទិញរបស់ហ៎ទិញទូរស័ព្ទក្តីទិញម៉ូតូក្តីទិញស្អីស្អីនៅទីផ្សារគេសិតតែធានាញោមមែនទេញោមសេដ្ឋនីឧទាហរណ៍តែញម៉ូតូមួយគ្រឿងគេធានាជួសជុលមួយឆ្នាំញោមយល់ពាក្យធានាហ្នឹងដែរញោមយល់ដែរយល់ហើយយល់ធានាដែរឧទាហរណ៍តែញទូរស័ព្ទមួយកន្លែងអ្នកលក់ហ្នឹងគេធានាមួយឆ្នាំបើខូចខ្ញុំជួសជុលឲ្យហើយបើយកទៅប្រើមិនកើតខ្ញុំដូរថ្មីឲ្យអាហ្នឹងគេធានាបើធានាធ្វើកវលធ្វើខ្សែកបើវាមិនស្អាតវាឆាប់ស្នឹមវាឆាប់អីខ្ញុំធានាធ្វើឲ្យវាជ្រះស្នឹមនៅខ្សែកនៅកវលឃើញទេញោមតែមានរបស់4យ៉ាងអត់មានអ្នកធានាទេញោមញោម4យ៉ាងអត់មានណាធានាទេអត់មានទេទី1គឺចាស់អត់អ្នកធានាទេញោមញោមអើយមានអ្នកធានាទេចាស់អត់មានទេទី2ឈឺអត់អ្នកធានាទៀតឃើញទេញោមទី3ស្លាប់អត់មានអ្នកធានាទៀតទី4កម្មហើយនឹងផលក៏គ្មានអ្នកធានាដែរអញ្ចឹងនៅត្រង់ហ្នឹងមួយពិបាកណាស់ញោមអូបើមានអ្នកធានាងាប់សុបាយចេះថ្មងយើងទៅយាយឯងមកមើលជំងឺកន្លែងខ្ញុំធានាងាប់100ឆ្នាំ
ហើយបើសិនតែ10ឆ្នាំទៀតយាយឯងត្រូវងាប់ទុកខ្ញុំនៅងាប់ជំនួសណែបើម៉ាក់ម៉ាក់ហ្នឹងសុបាយទេហ្មងយើងមែនទេញោមណោះអូដើរតែសើចស្មាអីឲ្យលឺគេតនីងាប់ចឹងនោះតែបើរត់អ្នកតនីអា4ហ្នឹងអត់ទាន់ឃើញញោមឥឡូវសំបីធ្វើសំណង់ធ្វើផ្ទះអីជាងសំណង់ក៏គេតនីដែរណាសំណង់នេះខ្ញុំតនីមួយឆ្នាំបើប្រេះបើវាស្អុយបើវាលិចទឹកជួសជុលឲ្យដោយឥតគិតថ្លៃធ្លាប់លើនិយាយធ្លាប់លើដែរធ្លាប់លើហ្នឹងហើយធ្លាប់លើអត់ទេញោមមួយទៀតណាទៅប៉ែថ្មិញតែប៉ែថ្មិញណាញោមខ្ញុំដាក់ថ្មិញហ្នឹងឲ្យមកក្របអាហ្នឹងតម្លៃប៉ុណ្ណេះបើ3ថ្ងៃឬ4ថ្ងៃហ្នឹងខំវាមិនសូវស្រួលទេវាប៉ើងមកវិញទេធានាដាក់ឲ្យវិញដោយមិនគិតថ្លៃណែឃើញគេធានាទេញ៉ែញោមតែឥឡូវ4យ៉ាងនេះអត់អ្នកធានាទេហើយរោអ្នកធានាអត់ទាន់ឃើញតែក្រោយលោតទៅមុខទៀតគេរោឃើញប៉ុន្តែឥឡូវរោមិនឃើញទេដូចជាចាស់អត់មានអ្នកធានាឥឡូវមិនមានអ្នកណាធានាចាស់ជំនួសអត់ណាញោមណោះហើយទៅហើយទៅបដើបដើត្រុតត្រោមមួយឆ្នាំទៅបន្តិចមួយឆ្នាំទៅបន្តិចចាំមើលដល់បន្តិចទៀតហ្នឹងត្រុតត្រោមទៅត្រុតត្រោមទៅដោយញោមញោមឃើញជួនកាកដាកាលពីមុនមែនមុខអញ្ចឹងឯណាមែនទេញោមណោះនៅលោកនេនអូស្អាតចេះមែនទេញោមស្អាតចេះមករៀនប្រាសាទនាងខ្មៅដំបងអូលោកនេនមានស្អីណាតូវះចកេះវះចកោញស្អីទេមែនទេញោមភ្លេចភ្លេចខ្លួនស្អាប់មករូបរាងទៅអញ្ចឹងទៅវិញអាឡៃដល់ពងគិតលោកទៅជាប្រែប្រួលអស់អាលីងមកមើលខ្លួនឯងនេះបាក់ថ្មិញខ្ទេចទៅហើយណាអញ្ចឹងមែនតែលោកឯងខ្ញុំក៏អញ្ចឹងអញ្ចឹងឯងអត់ទាន់មានអ្នកធានាទេណាញោមហើយបើមានអ្នកធានាសบายចិត្តណាឲ្យអាចារ្យណាជួយធានាចាស់អាចារ្យណើអាចារ្យណើឯងជួយធានាចាស់ខ្ញុំផងណាអាចារ្យធ្វើម៉េចកុំឲ្យខ្ញុំនឹងវបាក់ថ្មិញសុកចិត្តឲ្យបាក់អាចារ្យឯងចុះនេះបើមានអ្នកធានាអញ្ចឹងសบายហ្មងមែនទេញោមអើតែវាអត់មានអ្នកណាមិនតាន់មកធានាអាចារ្យនឹងបានសោះញោមសាប់ដល់ឲ្យវាស្កូវមកស្កូវតែឯងអត់ដែលអត់មានអ្នកធានាហើយទៅសួរអាឆ្នាំគេលៀបសក់តែធានាខ្មៅលៀបខ្មៅហ៎ប៉ិនមួយអាទិត្យទៀតអត់ធានាទេណាប៉ិនបើដឹងថាលៀបខ្មៅហើយឆ្នាំលៀបសក់ខ្ញុំដឹងថាធានាតែខ្មៅប៉ិនបើមួយអាទិត្យទៀតខ្ញុំអត់ហ៊ានធានាដែរទេណាព្រោះអត់មានអ្នកធានាអូវស្ថិរភាពទៅជាប់សោះមែនទេញោមណោះអញ្ចឹងចាស់មួយនេះអត់មានអ្នកធានាទេណាញោមណាហើយចាស់នេះមិនមែនចាស់តលយើងបាក់ថ្មិញទេចាស់នេះចាស់តាំងពីនៅក្នុងពោះម៉ែមកម្លេះញញោមស្គាល់កចាស់ទេដែលលើគេនិយាយទេណែកនិយាយប៉ែកហ្នឹងចាស់ហ่ะពោះពោះហ្នឹងបានន័យថាចាស់កហើយមែនទេញញោមធ្លាប់លើទេហ្នឹងហើយអញ្ចឹងអាពាគេថាទិរក់ហ្នឹងចាស់ខែហើយចឹងគាត់នឹងកើតនៅក្នុងពោះម៉ែគេហៅចាស់ម្ដងអីទៅហើយមិនទាន់កើតមកផងគេហៅយើងចាស់ទៅហើយនោះណាញោមណោះបើតា9ខែ10ថ្ងៃកើតវាបាន8ខែគេហៅ
ទីរក់ហ្នឹងចាស់ខែអញ្ចឹងឯងញោមស្រុកញោមហៅអញ្ចឹងដែរហ្នឹងឯងស្រុកថ្មក៏ហៅអញ្ចឹងឯងចាស់ចាស់ខែអត់តន់បានឃើញពលឺព្រះអាទិត្យគេហៅឯងចាស់បាត់ទៅហើយណាញោមណោះណាញោមណោះហ្នឹងឯងឲ្យណោះពីរដងអញ្ចឹងទៅរៀងស្វាងបន្តិចដែរចឹងចាស់ដល់ទៅពេលកើតមកគេហៅយើងតាមសម័យហ្នឹងញោមតាមតំណាក់ដំបូងទីរក់ក្រោយពីទីរក់គឺកុមារាកុមារីមែនទេញោមក្រោយពីកុមារាកុមារីទៅដល់យុវជននិងយុវតីកលាស់កមុំឯងក្រោយពីកលាស់កមុំគេហៅលោកលោកស្រីវិញលោកលោកប្រុសលោកស្រីនឹងគេហៅអញ្ចឹងឯងញោមកាហើយគេហៅលោកប្រុសលោកស្រីឬអ្នកស្រីហ្នឹងឯងតែតិចទៀតគេដូរថាណាមីងលោកពូណាញោមណាគេថាអញ្ចឹងណាមីងលោកពូហើយយើងភ្ញាក់ព្រឹកអាយ៉ាគេហៅឯងណាមីងហ៎វ៉ៃតែមុនគេទៅហៅឯងយុវតីឃើញទេញោមស្រាប់តែភ្លេចខ្លួនមកសតុះក្រោយមកគេហៅលោកអ៊ំអញអ៊ំម៉ាអញ្ចឹងបើអ៊ំហីឯងដូចក្រាន់ជាងមុនណាកាលមុនបានណាមីងឥឡូវអ៊ំមកហើយក្រាន់នឹងមិនអស់ចានបានទេថាឯងនោះគៀកទៅបន្តិចទៀតហ៎មែនទេញោមក្រោយពីអ៊ំភ្លេចខ្លួនឡើងយាយបាត់រួចពីអ៊ំចេញមកយាយហ្មងញោមយាយហើយតាបាទយាយហើយតាហើយរួចទៅពីយាយហើយតាខ្មោចយាយហើយខ្មោចតាម្ដងណែដល់តែខ្មោចយាយខ្មោចតាយ៉ាប់ហ្មងអញ្ចឹងអត់មានអ្នកតនីទេណាញោមហើយគួរសង្វេកទេអញ្ចឹងសង្វេកដែរសង្វេកដែរសង្វេកព្រោះលោកឯងទេធោសង្វេកអញ្ចឹងប្រាប់អំពីរបៀបសង្វេកឲ្យញោមស្ដាប់ចាស់នេះគ្មានណាមកតនីទេណាញោមអត់មានអ្នកតនីទេឈឺមួយទៀតក៏អត់អ្នកតនីដែរណាណាឈឺណានឹងឈឺអត់មានណាណាឈឺណានេះជួយស្រែកអត់ទេអត់មានទេញោមណាឈឺគឺសេចក្តីទុក្ខរបស់ញោមហើយគ្មានណាណាម្នាក់មកតនីមកអះអាងស្រែកអាយ៉ះអាយយជំនួសបានទេមែនមែនញោមអត់មានទេអត់មានមកស្រែកជំនួសបានទេហើយណាណាដែលគេចពីឈឺរួចឥឡូវនេះញោមអត់មានទេគ្មានណាគេចពីឈឺរួចទេគ្រាន់តែខ្លះឈឺតិចខ្លះទៀតឈឺច្រើនតែប៉ុណ្ណោះប៉ុន្តែបើអ្នកឈឺតិចក៏គង់តែឈឺហើយអ្នកឈឺច្រើនក៏គង់តែឈឺកម្មឲ្យផលវាខុសគ្នាណាញោមខ្លះឈឺច្រើនទៅខ្លះទៀតមិនសូវឈឺទេឈឺតែម្ដងងាប់ហ្មងខ្លះឈឺរ៉ាំរៃងាយទៅណាអាគេបន់ឲ្យងាប់ក៏អត់តែខ្ជិលងាប់អាអ្នកដែលគេមិនបន់ងាប់បាត់អានោះក៏តែមានមែនទេញោមស្រុកយើងសពថ្ងៃសបោចឹងតែបន់ឲ្យងាប់ព្រឹកមកងាយមិនទៅព្រមងាប់ហើយដល់ហើយនឹកឃើញចឹងទាញមកបយលអើយអ្នកវិជទេវតាតម្រងណាអាណាត្រង់ត្រង់ទេវតាកាច់អានឹងពាកលេះនោះណាញោមណា
វាអាស្រ័យលើកម្មផលរបស់យើងចឹងឈឺនេះអត់អ្នកធានាទេណាញោមកុំភ្លេចទេទី3ស្លាប់នេះក៏អត់អ្នកធានាដែរគ្មានណាមកធានាស្លាប់ជំនួសទេសម្រាប់យើងជាបុត្រជនស្លាប់ភ័យណាស់រន្ធត់ណាស់ឮតែស្លាប់ហើយជាពិសេសខ្លាចស្លាប់នឹងហ្មងញោមខ្លាចមែនទែនមកស្លាប់ហើយបើសិនតែគេនិយាយតែស្លាប់ឧទាហរណ៍ថាមហារីកមកព្រាកអូនតិចផ្ទះបាញ់ណែណែកុំមាត់អាក្រក់ឃើញទេភ័យអាខ្លាចគេមាត់អាក្រក់ហ្នឹងឯងព្រោះកាលណាបាញ់ព្រាកមកវាផាំងមកវាងាប់ដល់យើងដែរអញ្ចឹងមិនឲ្យគេមាត់អាក្រក់ឯងធ្លាប់ឯងញ៉ែញោមធ្លាប់ឯងធ្លាប់ឡើងទៅលើភ្នំព្រៃច្រើនឯច្រើនដើរដើរទៅគេថាយើងដើរដើរតិចពោះចាក់ងាប់ទៅហើយអ្នកទៀតគេប្រាប់ថាកុំមាត់ស៊ីបិលផុកទេនៅភ្នំហ្នឹងគេមិនឲ្យនិយាយពោះគេមិនឲ្យនិយាយវ៉ាហេតែនិយាយទៅមិនចាក់ពោះចាក់ងាប់ណែខ្លាចណាព្រោះឲ្យតែលឺងាប់ខ្លាចមែនទេញោមហើយបើសិនជីះយន្តហោះបើញោមដែរជីះប្រហែលជាយល់ហើយឡើងទៅយើងគិតសម័យប្រហែលអាជើងនឹងដីផងគង់វាបុករាល់ថ្ងៃចុះអត់ជាប់ដីផងនឹងធ្លាក់ឯណាទេដាក់សង្ស័យថាធ្លាក់ណាសមុទ្រណាងាប់បាត់គេប្រាប់ថាកុំយះក្រោះពេកជីកមួរគ្នាមកអស់គ្នាហើយនេះញោមស្មានឲ្យតែជីកយន្តហោះកាលដំបូងខ្លាចកាលហ្នឹងទៅស្រុកណាដូចទៅឥណ្ឌាដំបូងខ្លាចខ្លាចឡើងនោះធ្លាក់មកវិញងាប់មកហ្នឹងមានរੂនោះអត់ទៅលឺធ្លាក់ដែរឬណារੂហ្មងហ្នឹងអត់ធ្លាក់ងាប់ឯងយន្តហោះចាំដល់វាជីកថ្នាក់ទៅដល់អាមេរិកម្ដងជីកច្រើនម៉ោងចង់ជាង20ម៉ោងនៅសមុទ្ររហូតហើយមើលដល់មនុស្សត្រៀបពេញយន្តហោះហើយគេងាប់យកងាប់ដូចគ្នាបានងាប់គ្នាច្រើនសុបាយផងយូរដល់ឡើងសោះខ្វល់ហើយខ្ញុំឡើងឃើញនឹងមកកកងបងងាប់ងាប់មកគ្នាមានគ្នាក៏ទៅសុបាយផងប៉ះណាគាត់គិតថាចាស់ចាស់និយាយអញ្ចឹងតិចងាប់បើតិចធ្លាក់យន្តហោះងាប់តែក៏និយាយអាមត់អំបិលប្រហុកចឹងណាច្រើនតែចាស់ចាស់ទៅនិយាយប្រាប់អញ្ចឹងជីឡានចឹងដែរណាអូណាកុំបើកលឿនពេកតកង់វើយប្រយ័ត្នបៃកង់ហ៎ហើយម្នាក់ទៀតកេះយាយឯងជីមត់អាក្រក់ណាតិចងាប់ចឹងទៅពាក្យហ្នឹងធ្វើឲ្យមនុស្សខ្លាចងាប់មែនទេញ៉ែទេអូតែសំបញ្ជាក់ប្រាប់ញាតញោមថាទោះបីខ្លាចក៏គង់តែស្លាប់ដែរមែនទេញោមខ្លាចក៏ស្លាប់មិនខ្លាចក៏ស្លាប់ណាញោមណាណាញោមណាទាំងអស់ហ្នឹងទាំងអស់ហ្នឹងស្លាប់ទាំងអស់ទាំងអស់ហ្នឹងអត់មានណារស់មួយទេចាំមើលចុះចាំមើលបើផ្លាស់ទីខុសចាំមើលរាប់ទាំងអាត្មារាប់ទាំងអាចារ្យរាប់ទាំងញោមទាំងអស់ហ្នឹងស្លាប់ទាំងអស់គ្មាននៅមួយទេចាំមើលចុះមែនទេញោមហើយថាអញ្ចឹងលោកកកដែងមកដាក់ទំនីគេថាមានដាក់ទំនីទេយើងវាត្រូវតែកើតឲ្យស្លាប់ចឹងមែនមែនទេញោមញោមមិនស្គាល់ទេកូនសំឡាំងស្គាល់ទេច្បាស់រៀនមែនទេញោមណោះស្រោចទឹកអីរហូតនេះកូនសំឡាំងដោះគ្រោះអីនេះកូនសំឡាំងឥឡូវដោះយូរយូរលោកសុគន្ធបានដែរណាញោមណោះហើយប្រហែលអ្នកប្រកែរំដោះលោកទៅបាត់ទេយើងមានតែខ្លាំងហើយមានតែចេះរំដោះហើយគង់មកទៅដែរណាមែនទេញោម
តែមិនទាន់ទៅឥឡូវទេទៅម្នាក់ម្ដងម្នាក់ម្ដងសិនញោមញោមអាយុ70នៅ30ឆ្នាំទៀតទៅបដាបដាឲ្យយើងច្រើនតិចណាបើមិនដឹងបានប៉ុណ្ណឹងអត់ទេណាញោមណាអញ្ចឹងស្លាប់នេះគ្មានណាធានាទេណាញោមមួយទៀតចំណុចទី4កម្មផលអត់មានអ្នកធានាទេញោមកម្មផលបុណ្យគឺផលសរជាញាតិផៅបាបគឺផលខ្មៅបោសម្រុកជីវិតសោយផលទុកឬសុខលំបាកស្រណុកកើតពីកម្មដាំស្វាយបេះស្វាយដោយខ្លួនឯងដាំស្លែងបេះស្លែងជាប្រចាំបេះផ្លែពីដើមដែលខ្លួនដាំផលកើតពីកម្មដែលខ្លួនធ្វើញោមអើយយាយញោមអញ្ចឹងមែនដាំស្វាយបេះស្វាយដោយខ្លួនឯងដាំស្លែងបេះស្លែងជាប្រចាំបេះផ្លែពីដើមដែលខ្លួនដាំផលកើតពីកម្មដែលខ្លួនធ្វើអញ្ចឹងកម្មផលហ្នឹងអត់មានណាទទួលជំនួសទេអញ្ចឹងញោមញោមអ្នកធ្វើអំពើអាក្រក់ទាំងឡាយក៏គួរគិតដែរណាញោមយើងធ្វើលាក់គេមែនគេមិនឃើញមែនតែកម្មផលនេះមិនអាចលាក់បានទេកម្មអ្នកកាត់ក្តីរឿងសัตว์លោកមិនស៊ីសំណូកមិនមុសាកាត់យុត្តិធម៌តាមហេកាប្រព្រឹត្តយ៉ាងណាបានមកវិញយ៉ាងនោះឃើញហើយញោមអត់ចេះលំអៀងសោះមានតែមនុស្សទេលំអៀងកម្មផលកាត់ក្តីអត់លំអៀងទេហើយកំភៃខ្លាចបាត់ហេឯងធ្វើបន់មកកកោតិចបាត់បន់នឹងទៅអត់បាត់ទេញោមចុះខ្ញុំធ្វើបាបមកកកោតិចបាបនឹងវាតាមអត់តន់ណាកំភៃកងអត់តន់ទេណាញោមណាណាញោមណាកំភៃចុះខ្ញុំធ្វើហ្នឹងគេមានដឹងណាថាគេមិនដឹងក៏កម្មផលដឹងដែរហើយមិនបាច់គេចទេមិនបាច់រត់ទេមែនមែនញោមរត់រតនារួចឥឡូវហ្នឹងរត់មិនរួចទេកម្មផលណាញោមគេចតណាក៏គេចមិនរួចដែរហើយសួរថាធ្វើបុណ្យដើម្បីលៀងបាបថាលៀងមែនតែបើបុណ្យហ្នឹងវាច្រើនបាបវាតិចក្រៃលោវាលៀងបានខ្លះតែបើបាបច្រើនបុណ្យតិចលៀងក៏វាមិនជ្រះដែរណាញោមណាញាតញោមនៅសម័យព្រះមកលើករឿងមួយតែញោមខាងនោះដូចនិយាយលឺជាងលោកដែរបើមកលើករឿងមួយចាំស្ដាប់កម្មផលណាញោមនៅក្នុងសម័យពុទ្ធកាលតាម្នាក់ក៏តាម្នាក់គាត់ឈ្មោះមហាកាលឧបាសកតាហ្នឹងគាត់ឈ្មោះអញ្ចឹងហ៎មហាកាលឧបាសកចាំឈ្មោះហ៎ចាំហ៎មហាកាលឧបាសកគាត់ឈ្មោះអញ្ចឹងហ៎តានេះគាត់ទៅតសុំសិល8នៅវត្តជេតពនញោមថ្ងៃសិលទៅសុំថ្ងៃសិលទៅសុំហើយកាលណាសុំសិលហើយគាត់អត់មកផ្ទះវិញទេគាត់សម្រាន់នៅវត្តព្រលឹមឡើងស្អែកឡើងបានឡប់មកផ្ទះជាប្រកដីរបស់គាត់តែអញ្ចឹងរហូតណាក៏ដឹងថាគាត់សិល8ប្រសង់នៅវត្តចេតពុនក៏ដឹងថាគាត់សិល8ស្រាប់តែថ្ងៃមួយសុំសិលពីល្ងាចស្រាងពេលព្រឹកទៅលប់មុខនៅមុខវត្តចេតពុននៅស្រះទឹកហ្នឹង
ចៅវាលួចអាមាសខ្ញុំលួចអាបំបិចទ្រព្យហ្នឹងមកបំបិចមកដល់លួចអាមាសហ្នឹងមកបំបិចមកអ្នកស្រុកដេញដេញប្រផាត់ចាប់ប្រភិញដេញចុះដេញឡើងនេះរត់ទៅឆ្លេឆ្លាទៅមិនដឹងរតនាអ្នកស្រុកនោះក៏ចេះតែទៅចេះតែដេញទៅនេះរត់ទៅនោះដេញនេះរត់ដេញនោះរត់រត់ចុះរត់ឡើងវាភ័យពេកចៅហ្នឹងណាញោមមើលទៅវាផិតពេកនោះរត់ចូលវត្តមកដល់រត់ចូលវត្តមិនដឹងថាត្រូវអាបោះអាមាសហ្នឹងវាទៅណាមកបង្វេចឯណោះខ្លាចគេតន់បោះទៅក្រោយខ្នងតាហ្នឹងពុំអង្គុយលុបមុខនឹងស្រះទឹកហ្នឹងញោមមុខវត្តជេតពុនតាមិញឈ្មោះតាអីតាមិញឈ្មោះតាអីមហាកាលនេះភ្លេចបើមិនទាន់ដល់ស្អែកបងបោះពីក្រោយខ្នងតាហ្នឹងព្រោះទៅញោមហើយគេខ្លួនបាត់ចាប់បានអ្នកស្រុកមកដល់ឃើញមាសនឹងក្រោយខ្នងតាហ្នឹងហើយក៏គេថាអីគេទៅចោលប្រកែល្បិចហ្នឹងណាលួចបើឯងហើយមកធ្វើអង្គុយទៅឯងជាបាសក់អ្នកសំសិលអ្នកអីស្មាគេមិនដឹងហ៎ចាប់តានឹងបានវាយតងាប់ញោមងាប់តានោះឈ្មោះមហាកាលវាយតងាប់ព្រោះចោលថាតានឹងជាចោលអ្នកលួចបង្វេចទ្រព្យរបស់អ្នកសក់បាញ់មិញនោះញាតិញោមហើយគួរដែរសំវាយគាត់ដែរគាត់មានបានទៅលួចទេអត់ផងអាអ្នកលួចរត់បានតាមតតួលតតួលថ្មបាក់គាត់នេះអត់ដឹងរឿងសោះស្រាប់តែភិក្ខុសង្ឃបាយត្រង់ហើយលោកឆាន់ហើយពេលរសៀលលោកជជែកគ្នារឿងហ្នឹងឯងនៅលើសាលាធម្មសភាជជែកគ្នាថាមិនសមសោះមិនគួរទេមហាកាលបាសក់អវសោអ្នកដែលមានអាយុហើយមើលចុះគាត់សំតសិលព្រលឹមឡើងទៅលុបមុខឯងតើចោតគាត់តើចោវាយគាត់ទៅស្លាប់បងនោះក៏ថាត្រូវហើយអ្នកដែលមានអាយុមិនសមមែននិយាយចុះនិយាយឡើងពពុតជាអង្គម្ចាស់ព្រះអង្គយាងមកដល់កន្លែងហ្នឹងឮការសន្ទនារបស់ភិក្ខុហ្នឹងពពុតយើងណាញោមហើយពពុតសួរមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយសន្ទនាគ្នារឿងអីហ្នឹងអូពីខោកទាំងឡាយទូលព្រះអង្គបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គសន្ទនាគ្នារឿងមហាកាលបាសក់ព្រះអង្គមហាកាលបាសក់ហ្នឹងគឺមិនសមសោះគាត់នៅអង្គុយលុបមុខនៅស្រះទឹកហើយមិនគួរណាចោលមកវាយគាត់ស្លាប់មិនសមសោះគាត់អ្នកសមសិលណែព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយមិនមែនមិនសមទេសមហើយអ្នកញោមអើយញាតិញោមពពុទ្ធថាអញ្ចឹងណាថាមិនមែនមិនសមទេសមហើយហីសមមិនទៅព្រះអង្គសុំព្រះអង្គលើកអំពីអតីតជាតិរបស់មហាកាលបាសអន្តិចមើលចឹងបានព្រះអង្គលើកពីអតីតជាតិមកកាលដល់យូរលំកន្លងទៅហើយអតីតកាលណាញោមមហាកាលបាសក់នេះណាកើតជាអាមាត្យម្នាក់ហើយពរិជាឲ្យទៅធ្វើជាអ្នកនាំអ្នកស្រុក
ចម្លងពីតំបន់មួយទៅតំបន់មួយដើម្បីឲ្យស្ថិរភាពព្រោះកាលដែលมันមានអាមាត្យมันមានតបតាមប្រជាពលរដ្ឋទេតំបន់ហ្នឹងចោលប្លន់ផងសម្លាប់ផងអញ្ចឹងប្រជាបញ្ជូនឲ្យទៅជីដែរនោះហើយទៅធ្វើអញ្ចឹងទៅទុកទល់អញ្ចឹងបើប្រជាពលរដ្ឋត្រូវធ្វើដំណើរកាត់ផ្លូវហ្នឹងត្រូវតែជូនគាត់ឲ្យដល់ត្រើយដល់កន្លែងរបស់គាត់ដែរចាំត្រឡប់មកវិញព្រោះតំបន់នេះគ្រោះថ្នាក់ឃើញទេយ៉ាងនេះអូនទៅជូនទៅតែអញ្ចឹងរាល់ថ្ងៃហ្នឹងឲ្យអាមាត្យហ្នឹងគេមានតបមានទាហានរបស់គេគេឲ្យជូនចម្លងទៅមកទៅមកយ៉ាងទៅអញ្ចឹងទៅចោលវាមិនហ៊ាននេះមិនឃើញសើតបស្អីមិនហ៊ានមែនទេញោមណោះអញ្ចឹងមិនហ៊ានសម្លាប់អត់ទេអញ្ចឹងឈ្មោះថាអតិកកន្លែងហ្នឹងអសន្តិសុខកន្លែងហ្នឹងគឺត្រូវបែររក្សាបានដោយល្អថ្ងៃមួយញោមអ្នករទេះពីរអ្នកប្តីប្រពន្ធគាត់បររទេះមកថ្ងៃមិនទាន់អស់សដងគុតទេនៅអាចបន្តឲ្យគាត់នឹងជូនទៅបានពួកអាមាត្យនឹងតែអាមាត្យគេមើលចុះមើលឡើងឃើញប្រពន្ធគេនោះវាស្អាតប្រពន្ធបរោះនោះដែលមកដល់រទេះតែពីរអ្នកប្តីប្រពន្ធបាញ់មិញហ្នឹងឯងខ្ញុំឃើញនោះវាស្អាតតើស្អាតក៏កំណត់គិតបើអញឲ្យគេជួយនាំទៅឥឡូវបែបមិនបានមើលប្រពន្ធគេបានយូរឯងនេះវាខូចចឹងណាខ្ញុំខូចចឹងហ่ะប៉ះតែបើសិនតែมันចម្លងទៅចាំស្អែកបាននៅយូរឯងអញ្ចឹងក៏ឲ្យកូនចៅគេប្រាប់ថាពេលថ្មនេះរាជការរបស់យើងគេឈប់ធ្វើការហើយព្រោះវាជិតយប់ទៅហើយឥឡូវមានអ្នកឯងនៅសម្រាប់ទីនេះមួយយប់ស្អែកឡើងបាននាំគ្នាជូនទៅប្តីនឹងក៏ប្រាប់ថាណែលោកអាមាត្យទៅថ្មនឹងមានទាន់យប់ទៅណាទៅហើយក៏អាចត្រឡប់មកវិញទាន់ទេតាខ្ញុំនឹងវាប្រញាប់តែអត់ទេគេឈប់ធ្វើការហើយអញ្ចឹងត្រូវដាច់ចិត្តសម្រាប់នៅនឹងមួយយប់ណាខ្ញុំសម្រាប់នៅកន្លែងអាមាត្យនឹងមួយយប់ទាំងរទេះទាំងប្រពន្ធទាំងប្តីនឹងនៅនឹងមួយយប់អាមាត្យនឹងត្រូវធ្វើល្បិចឲ្យម៉េចបើស្រឡាញ់ប្រពន្ធគេទៅហើយធ្វើម៉េចឲ្យតែបាននាងនឹងធ្វើប្រពន្ធមកយប់ឡើងយកអាកែវមណីបោះបរិជាប្រទៀនកែវមណីនឹងថ្លៃណាញោមយកកែវមណីនឹងមកឲ្យគ្នាគេប្រាប់ទៅយកអានឹងយកទៅដាក់ក្នុងរទេះពីរអ្នកប្តីប្រពន្ធនឹងទៅយកទៅដាក់ហើយគេស្រែកផ្អើលឆោឡោគេថាចោលលួចបាត់ណាគេផ្អើលបាត់កែវមណីណាញោមបាត់ហើយមិនដឹងចោលមកពីណាយកបាត់ហើយបាត់ហើយរោចុះរោឡើងបានគេដឹងយីគេຕົកក្នុងអទេសហ្នឹងទៅហើយហ្នឹងក៏នាំគ្នាទៅរនៅក្នុងអទេសហ្នឹងបានដឹងថាអូកែវមណីនៅក្នុងរទេសនេះអញ្ចឹងអាប៉ែកនេះចោលអាប៉ែកណាចោលអាប៉ែកមួយដែលមានប្រពន្ធស្អាតនោះអាគាត់នេះចោលអីតាឯងខំអាណិតខំស្រឡាញ់ឲ្យវាដេញសម្រាប់នៅឯណេះឥឡូវវាបែរជាចោលមកចង់លួចរបស់យើងបានលេះអាហ្នឹងចាប់បានវាយតស្លាប់ទៅណែញ៉ែនោមស្លាប់ហ่ะស្លាប់បានប្រពន្ធនឹងបដោយឃើញទេញ៉ែនោមមានហេតុត្រូវចោលអញ្ចឹងឲ្យបានប្រពន្ធនឹងទៅដល់ទៅពេលកម្មនឹងវាឲ្យផលក្រោយក្រោយមកគេចោលអញ្ចឹងរហូតដល់តានឹងនៅជាមហាកាលនឹងត្រូវសពដសលសោះគេយកមាសមកចោលក្រោយខ្នងគេចាប់តានឹង
សម្លាប់ចោលដែរសមទេញោមសមទេសមទេសមសមអត់សមចុះបើយើងនិយាយថាហេមិនសមទេគាត់នឹងសមដល់សិលណាមានតែណាយើងយកអតីតជាតិមកតែគាត់នឹងសមព្រោះកាលហ្នឹងចង់បានប្រពន្ធគេទៅចោតប្តីគេថាចោលអញ្ចឹងគេវាយងាប់នឹងសមហីតែឯងនឹងកម្មពីមុនមកសមហីសមហីញោមសមហើយឃើញទេអញ្ចឹងកម្មផលនេះគ្មានណាមកទទួលជំនួសទេទោះបីមិនទទួលឥឡូវគង់តែជាតិក្រោយទៀតទទួលបានដដែលមែនទេញោមយ៉ាងណាមិញបុណ្យសពយើងថ្ងៃនេះដូចគ្នាណាញោមសង្វេកតក់ស្លុតរន្ធត់មិនមែនសង្វេកលោកយាយដងវ៉នទេសង្វេកតក់ស្លុតរន្ធត់ចំពោះខ្លួនឯងឥឡូវគាត់ទៅហើយហើយខ្ញុំមិនដឹងថ្ងៃណាទេនេះខ្ញុំក៏វាក្បែរចិត្តនឹងដែរទៅហើយហើយបើអ្នកងាប់60ក៏ឃើញតែទៅមកកកោ70ក៏ទៅមកកកោ50 40ក៏មានទៅហើយចោះខ្ញុំនឹងដឹងថ្ងៃណាហើយអត់ទាន់បានធ្វើអីជាប្រយោជន៍សោះបន់ទានអីមិនទាន់បានជាដុំកភួនអីទេព្រោះមករយៈអាឡ័យដែលរវល់រអញ្ចឹងកូនប្រពន្ធប្តីស្អីពេកទៅភ្លេចបានតែធ្វើបន់ឲ្យទៅជាដុំកភួនឥឡូវសេរីសេរី66ក្បែរក្បែរខ្ញុំហ្នឹងគេទៅចង់អស់ហើយចោះខ្ញុំគិតថាម៉េចណាអាត្រង់ហ្នឹងគេហៅថាសង្វេកមែនទេញោមនឹងគេហៅសង្វេកគួររៀបចំខ្លួនឯងទុកព្រោះមករយៈកន្លងមកវាអត់បានរៀបអនុងរៀបតកូនអានេះការហើយចែកអានេះឲ្យអានេះការហើយចែកអានោះឲ្យហែងត្រូវហោស៊ីនេះហែងត្រូវធ្វើនេះរៀបតកូនអត់បានរៀបខ្លួនឯងទុកងាប់ពីណានៅតមែនទេញោមអញ្ចឹងអត់ទាន់មកដល់ឥឡូវកើតការសង្វេកពិចារណាត្រង់ហ្នឹងបានដឹងថាសេចក្តីស្លាប់មិនមែនមានតែលោកយាយវ៉ននឹងទេខ្ញុំក៏អញ្ចឹងដែរអញ្ចឹងត្រូវរៀបចំអាពេលដែលមិនទាន់ស្លាប់ណែស្វែងរកអំពើជាកុសលឲ្យហើយណែញោមណែព្រោះអីបើកាលណាយើងទៅវាអត់មានអីសោះឥឡូវមើលស្អីស្អីដែលយកទៅបានអត់សោះហើយវាអត់សមទេណែញោមមិនទំនងសោះតាស្លាប់ទៅយកអត់បានណាតែភាពជាក់ស្ដែងអញ្ចឹងមែនណាស្លាប់ទៅក៏អត់មានយកអីបានដែរប៉ុន្តែអាត្មាថាមិនសមផងថាខំរោស៊ីអីមួយថ្ងៃអត់សម្រាកសោះមាសក៏មានដីស្រែដីភូមិផ្ទះសំបែងល្អមកកកោសំតែងាប់ទៅបានទៅខ្លះប៉ុន្តែអត់សុទ្ធវាអត់សមណាញោមមែនទេញោមអញ្ចឹងបើយើងឃើញអត់សមនឹងឯងបាននាំគ្នាប្រឹងធ្វើបុណ្យក្រៃលើអាបុណ្យនេះឲ្យទៅជាកុសលជាប់ទៅតាមខ្លួនបានសូមអនុមោទនាចឹងទេធ្វើមកតក់ស្លុតប៉ុណ្ណឹងបានហើយណាញោមណាចប់ហើយប៉ុណ្ណឹងចប់នេះដើមនៃសេចក្តីគឺសង្ឃវេកោប្រែមកតតក់ស្លុតរន្ធត់ហើយបានកុសលនឹងច្រើនណាញោមណាតអញ្ចឹងចប់ហើយប៉ុណ្ណឹងចប់កុំឲ្យវែងពេកបើការសំដែងធម៌ទេសនាប្រមាណប៉ុណ្ណេះលើកលោះខ្វះខាតយ៉ាងណាសូមញាតញោមខន្តីអភ័យទោសហើយសូមលើកបនកសលបានមានជូនចំពោះបាសិកាដំបនសូមអនុមោទនាបុណ្យអំពីកូនចៅញាតិមិត្តហើយបានទទួលហើយសូមរួចចាកអំពីទីដល់ថោកទាបទៅកាន់សុគតិភពប្រគុណម្ចាស់អរលោកពុទ្ធបរិស័ទទាំងអស់បានស្ដាប់ធម៌សូមបានសេចក្តីសុខចម្រើន
សំប្រកបពុទ្ធពរ4សម្បត្តិ3មនុស្សទេវតាព្រះនិព្វានប្រគល់ម្ចាស់អលោកពុទ្ធបរិស័ទទាំងអស់ប្រាថ្នាពុទ្ធពរណាសម្បត្តិណាសូមសម្រេចដូចសេចក្តីប្រាថ្នាអយ៉ាងសង្ខេបេនសមត្តាពធទេសនាសំកាលវេលានឹងចប់តែប៉ុណ្ណេះឯងអេវ៉ាំង